ស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះជាសកម្មភាពដែលខ្ញុំជួយសង្គ្រោះកូនជ្រូកពេលដែលកើតមកវាឆ្លុះទឹកភ្លោះនៅក្នុងពោះមេហើយកូនជ្រូកនេះគឺចិត្តនឹងដាច់ខ្យល់ដែរចឹងហើយយើងត្រូវការជួយសង្គ្រោះជាបន្ទាន់ហើយកន្លែងនេះផងដែរបើសិនជាយើងជួយមិនទាន់ទេកូនជ្រូកនឹងប្រកាសជាចិត្តរយហើយมันអាចនៅរស់រានមានជីវិតបន្តទៅទៀតបានទេហើយនេះក៏ជាចំណុចសំខាន់មួយដែរសម្រាប់អ្នកបង្កើតកូនជ្រូកនៅពេលដែលកូនជ្រូកកើតមកចិត្តដាច់ខ្យល់ អញ្ចឹងយើងត្រូវការជួយសង្គ្រោះវាឲ្យបានទាន់ពេលវេលាហើយកូនជ្រូកចេញមកចេះគឺអត់មានអីទេក្រៅពីកើតមករៀងយូរបន្តិចចំណាយពេលវេលាដល់អញ្ចឹងហើយធ្វើឲ្យគ្នាឆ្លក់ទឹកភ្លោះមេនៅខាងក្នុងហើយក្នុងពោះកូនជ្រូកនេះផងដែរគឺសិតតែទឹកភ្លោះមេបងប្អូនមិនថាមនុស្សមិនថាសត្វទេបងប្អូនតែតែមានវិធីសាស្ត្រជួយសង្គ្រោះរៀងរៀងខ្លួនហើយដូចកូនជ្រូកខ្ញុំនេះអញ្ចឹងនេះគឺជាវិធីសាស្ត្រជួយសង្គ្រោះហើយ វិធីសាស្ត្រនេះអត់មានអ្នកណាបង្រៀនយើងទេគឺយើងមើលយូរទៅយើងរកវិធីសាស្ត្រខ្លួនឯងបង្កើតខ្លួនឯងតែម្ដងនេះដោយសារតែយើងនៅមួយជ្រុកយូរទៅយើងយល់ពីជ្រុករបៀបម៉េចរបៀបម៉េចហើយអញ្ចឹងយើងអាចព្យាបាលឬក៏ជួយសង្គ្រោះវាបានទាន់ពេលវេលាហើយនេះគឺនៅពេលដែលខ្ញុំជួយសង្គ្រោះរួចគឺដកដង្ហើមបានរៀងញាប់វិញហើយហើយតែដកដង្ហើមចេះហើយគឺរួចផុតពីសេចក្តីស្លាប់ហើយបងប្អូន នៅវីដេអូនេះផងដែរក៏មានប្រយោជន៍ដែរសម្រាប់អ្នកដែលចិញ្ចឹមជ្រូកថ្មីថ្មីឬក៏អ្នកដែលបង្កើតជ្រូកថ្មីថ្មីអត់ទាន់ដឹងពីវិធីសាស្ត្រជួយសង្គ្រោះកូនជ្រូកគឺមើលវីដេអូនេះទៅអាចនឹងជួយបានទាន់ពេលវេលាហើយហើយការជួយសង្គ្រោះបែបនេះផងដែរសម្រាប់តែកូនជ្រូកណាដែលមិនទាន់ផុតដង្ហើមទេបងប្អូនបើសិនជាផុតត្មងហើយគឺយើងមិនអាចជួយបានទេនេះដោយសារតែកូនជ្រូកយើងវាសន្លប់នៅក្នុងពោះមេវាផុតដែរតែនៅសន្លប់យើងអាចជួយបានយើងមើលទៅអាចជួយបានអានឹងយើងជួយបានហើយ តែបើដាច់ខ្យល់តែមកហើយគឺมันអាចជួយមកវិញទេប្រមូលខ្យល់ពីណាក៏មិនជួយបានដែរហើយវីដេអូជួយសង្គ្រោះកូនជ្រូកថ្ងៃនេះក៏មានតែប៉ុណ្្នឹងដែរបងប្អូនអរគុណសម្រាប់ការទស្សនាទាំងអស់គ្នាផងដែរហើយនេះគឺជួយបាន100%ហើយមើលទៅក្រោកឯងលក្ខម៉ាស់ដីបាសជើងតែម្ដង។